ខ្ញុំឆ្ងល់ឥឡូវកណាឆ្ងល់ព្រះអង្គព្រះអង្គមានបានមើលពុទ្ធកាពុទ្ធសាសនាអត់នឹងព្រះអង្គថាល្បីបានល្បីទៅបានល្បីមកពុទ្ធសាសនាណែខេសុន1ក៏ធ្លាប់បួសដែរណែខេសុន1ក៏ចេះធម៌មួយចំនួនដែរក៏ចេះធម៌មួយចំនួនដែរហេបងប្អូនអរគ្នាចង់ជេរខេសុន1ជេរព្រឹកនេះបើកដៃជេរមកសេរីហ្មងប៉ុន្តែវាអត់សមណាធ្វើដល់ឋានៈលោកដល់មានល្បីឈ្មោះដែរមកប្រាពាសសម្ដីអញ្ចឹងហើយឲ្យយកទៅតបតមកខេសុន1ក៏យកទៅចោះបាទសំទោសប្រិមិត្តអរគ្នាមិនបានមើលកមិនពេញរបស់បងប្អូនអរគ្នាទេក៏ប៉ុន្តែខេសុន1ចង់បញ្ជាក់ប្រាប់ថាលបងឡុងចន្ទាជួយបើកភ្នែកឲ្យធំធំមើលទៅព្រះអង្គគេផ្សេងផ្សេងផងជាពិសេសព្រះអង្គដែលមានល្បីឈ្មោះនោះបាទនឹងមិនគួរឲ្យគោរពកណាគាត់ទៅប្រាប់ទេកំថាព្រះអង្គជានេណាទោះបីព្រះអង្គជាបច្ចៅអធិការវត្តជាដៃស្ដាំរបស់សម្ដេចសង្ឃដៃឆ្វេងសម្ដេចសង្ឃក៏ខេសុន1អត់ខ្វល់សំខាន់ណាស់ព្រះអង្គប្រើពាក្យសម្ដីម៉ាក់ម៉ាក់នេះខេសុន1មិនគោរពត្មងនិយាយត្រង់ហ្មងហើយចំកោតតែគេហៅព្រះអង្គទៅទេសនាទៅកើតគេហៅទៅទេសនាពុទ្ធបរិស័ទហៅទៅទេសនាបែហៅបែទៅយកអពធទេសនាអកម្មវិធីទេសនាទៅឌីលគេឌីលឯងទៅឌីលនេះទៅឌីលនោះវិញសំទោសប្រិមិត្តទាំងអស់គ្នាជួយសៀបាទម្នាក់មួយម្នាក់មួយឲ្យគេសុន1បាទពីព្រោះឲ្យគេសុន1មិនបានមើលខមិនរបស់អស់លោកទេហើយក៏មិនដឹងថាគណៈពេលនេះបងប្អូនមើលប្រមាណភ្នែកប្រមាណភ្នែកក៏មើលអត់ដឹងដែរបាទមើលអត់ដឹងដែរលុះត្រាតែជាប់ stop បាននិយាយជាប់ stop អីនិយាយវាអត់មានពេលនិយាយទេបាទអញ្ចឹងសុកចិត្តចាក់ live ចាំហើយនិយាយហ្មងនិយាយបើកបងហ្មងវិកិច្ចមិនរួចបាទពីការឲ្យខេសុន1រិះគន់នេះបាទបានមិនបានរិះគន់ស៊ីបាទឆ្ងាញ់ហ្មងឯហ្នឹងបាទមិនបាននិយាយស៊ីបាទឆ្ងាញ់អាខេសុន1សំដីអាក្រក់ប៉ុន្តែខេសុន1ជាបស័កខេសុន1សំដីអាក្រក់បានប៉ុន្តែព្រះអង្គនេះជាបដិជគុណនេះសិតតែមានសម្បោលុយសម្បោបច្ច័យខ្លាំងណាស់ទៅអីណាគេហៅថាវិន័យរបស់ព្រះពុទ្ធសាសនាកាន់លុយក៏មិនបានផងព្រះអង្គតែព្រះអង្គឡាយសក់វីដេអូទៀតសាក់សែលហ្វីទៀតបាទសាក់កណ្ដងសែលហ្វីទៀតនឹងអីខ្ញុំនិយាយតែបុគ្គលមួយចំនួនទេបាទព្រះអង្គមួយចំនួនខេសុន1គ្រប់ណាស់ដោយព្រះអង្គអ្នកវ័ននេះព្រះអង្គអ្នកវ័នបាទព្រះអង្គបដិជនអីសុភាពនេះបាទប្រិមិត្តមិនដឹងថាមើលបានប្រមាណអ្នកទេបើបាន50អ្នកនឹងឯងខេសុន1រិគុណពីលោកប្រហែលជា50អ្នកនឹងឯងបាទទី1ចាំងថ្ងៃទី2មិនហ៊ានមើលការនេះទេព្រោះឥឡូវនេះ stop គឺនេះរហូតបាទ stop queue រហូតអត់បានមើលភ្នែកថាប្រមាណភ្នែកទេប៉ុន្តែទោះបីថា3នាក់ក៏ខេសុន1និយាយដែរ3នាក់ក៏ខេសុន1និយាយដែរព្រះអង្គគួរគិតឡើងវិញព្រះអង្គឡុងចន្ទាទេសនាបាទទេសនាវិញខ្ញុំទទួលស្គាល់ថាព្រះអង្គឡុងចន្ទាទេសនាឲ្យពុទ្ធបរិស័ទនឹងសើចប៉ុន្តែពេលខ្លះព្រះអង្គប្រើពាក្យសាអញព្រះអង្គប្រើពាក្យសតខ្ពើមខ្ពើមយោ2-30,000ណាដូចស្គាល់ឡុងចន្ទាស្ដើងពេកហ្នឹងសួរថាភាសានឹងភាសារបស់បដិជនភាសារបស់លោកសង្ឃឬក៏ជាភាសារបស់គេហៅថាមនុស្សពាលណា
ឲ្យអញ្ចឹងហ្មងចុះឲ្យទៅស្អីទៅទៅគ្មានបាបអីទៅណាទេឲ្យខេសុំមួយណោខ្ញុំប្រាប់មកធ្វើបន់នេះទៀតដល់លោកអញ្ចឹងអញ្ចឹងស្អែកហៅមកទេសនាសុខចិត្តយកលោកនេនទូចទូចយកមកទេសនាវិញអើញ៉ែកាប៉ាបាទញ៉ែកាប៉ាខ្ញុំមកដឹងថាប្រមាណនេះប្រិមិត្តអស់គ្នាសុំទោសផងព្រោះអត់មានស្តុបអូដល់កន្លែងស្តុបហ៎ដល់កន្លែងស្តុបមើលខមមិនរបស់បងប្អូនអស់គ្នាបាទមើលខមមិនរបស់បងប្អូនអស់គ្នាពីព្រោះក្នុងការនិយាយនេះដឹងតែបងប្អូនជេរខែសុំមួយរិះគន់លោកអាខែសុំមួយវាឈួតមែនតើវារិះគន់លោកប៉ុន្តែលោកខ្លះគួររិះគន់ត្រូវតែនិយាយបាទអាយ៉ា250ផ្នែកប្រិមិត្តអស់គ្នាខ្ញុំពេលខ្លះខ្ញុំចង់ទៅជួបបាទអូយ260នាក់បាទអរគុណជួយសៀបាន300នាក់បាទឯគេសុំមួយថ្ងៃនេះទៅកម្មវិធីមួយបាទឯគេអញ្ជើញទៅបងប្អូនអស់គ្នាមើលកម្មវិធីអីគេខ្ញុំមិនដឹងទេបាទប្រយ័ត្នស្អីគេឲ្យខ្ញុំប្រយ័ត្នអីគេខ្ញុំស្តុបខ្ញុំហ៊ានមើលខមមិនរបស់បងប្អូនអស់គ្នាបាទស្តុបខ្ញុំហ៊ានមើលប៉ុន្តែបាទមិនមែនស្តុបឯគេសុំមួយមិនហ៊ានមើលដែរបាទឯគេសុំមួយហ៊ានមើលដែរអេនិយាយនេះមិនមែនអាកែសុំមួយដាក់បន្ទុកអីទេបាទទៅឲ្យរិះគន់ទៅបាទខ្ញុំបើកដៃថ្ងៃនេះឲ្យជេរខេសុំមួយណាឲ្យជេរខេសុំមួយបើកដៃជេរហ្មងពីព្រោះអត់បានមើលខមមិនរបស់បងប្អូនអស់គ្នាតន់ស្តុបខ្ញុំមិនបានមើលខមមិនមើលត្រង់តន់កន្លែងណាជេរក៏តន់ទៅបាទមើលតន់កន្លែងណាមិនជេរក៏តន់ទៅខេសុំមួយអត់សុខចិត្តរិះគន់បសក់ឯងបាទបសក់ខ្លះមានកន្លែងណាគេធ្វើល្អកន្លែងណាគេធ្វើអាក្រក់ស្អីគេសតាប់មុនទៅស្អីគេប្រទេសស្អីគេគេឲ្យប្រមាណខ្ពើមយកមើងងាយអាឡុងចន្ទានស្ដើងពេកហ្នឹងអាលុយត្រឹមប៉ុណ្ណឹងណាភាសាមកហ្នឹងក៏មិនដឹងទៅបាត់ប្រមាណនេះណាខ្ញុំផ្ដាំផ្ញើទៅលបងឡុងចន្ទាបាទខេសុនមួយនិយាយខុសបាទព្រះអង្គចេញឃ្លីបវីដេអូមកឲ្យព្រះអង្គចេញឃ្លីបវីដេអូបាទដល់ទាំងយើងទៀតណាសាកាន់a selfie សតឡាយ Facebook ងាប់អីគ្រាន់តែចាប់ដើមហ្នឹងក៏វាបាក់បាត់ទៅហើយបាទឥឡូវស្មាតយនិយាយតាមត្រង់ហ្មងខេសុនមួយសុកចិត្តធ្វើទៀនជាមួយមនុស្សចាស់មនុស្សទីទាល់ក្រមនុស្សលំបាកធ្វើបន់ជាមួយលោកពិបាកមែនតើហ្មងធ្លាប់ពោះលោកប៉ុន្តែលោកសម័យនេះគឺអត់នេះហ្មងបើតាលោកស្រុកស្រែខេសុនមួយថ្វាយអង្គមកលោកស្រុកស្រែលោកស្រុកកណាលោកស្រុកអីលោកស្រុកខ្ញុំសំបីតែស្បែកជើងក៏អត់មានផងទូសັບក៏អត់ប្រើផងលោកវត្តកងោកមាសវត្តកងោកមាសតែលោកនឹងពេកនេះខ្ញុំមិនដឹងទេបាទជាប់ stop ឲ្យប្រិមិត្តអង្គនេះជាប់ stop បាទខ្ញុំមើលពាក្យសម្ដីលោកខ្ញុំហៅពាក្យសម្ដីរបស់លោកចុះខ្ញុំអត់ដឹងថាគោរពរបៀបម៉េចទេបាទទៅទេសនាគេហៅទៅទេសនាគេហៅទៅទេអប់រំចិត្តរបស់យកពធព្រះសម្មាសម្ពុទ្ធបាទយកមកអប់រំចិត្តពុទ្ធបរិស័ទញាតញោមនេះបាយជាលោកយករឿងផ្ទាល់ខ្លួនយករឿងខ្ពើមយកលុយយករឿងប្តឹងផ្ដាល់យករឿងយកលុយ1000ដុល្លារទៅជួយគេជួលគេកាត់តអូខ្ញុំ
មិនដឹងថានេះទេបងប្អូនជាខេសុន1មកខ្ញុំដឹងថាខ្ញុំរិះគន់លោកលងចន្ទថានេះបងប្អូនគ្រប់ត្រលងចន្ទបដិជនលងចន្ទថាហ្នឹងបាទខ្ញុំអរគុណដល់ផេកមួយដែលសៀមឲ្យខ្ញុំផេកសង្គមខ្មែរបាទឲ្យសៀអត្តបទលោកលងចន្ទថាមកឲ្យខេសុន1មើលឲ្យខេសុន1មើលគាត់ណាស់ស្ដាប់សម្ដីរបស់លោកអរំធ្វើបន់ហ្មងចង់និយាយថាធ្វើឲ្យគេអកតេជាមួយនឹងបដិជនដ៏ល្អល្អផ្សេងទៀតនោះចឹងសុំរិគុតរិគុណមិនមែនថាចង់ឲ្យបដិជននោះមិនប្រើទូរស័ព្ទមិនប្រើអីទេប៉ុន្តែបដិជនមើលទៅកម្មវិធីទេសនាស្នាម្ដងម្ដងឡាយតែនិយាយធោះធោះចំភ្នែកម៉ានឯនឹងភ្នែកមើលម៉ានឯនឹងបាក់ខេសុន1នេះធ្វើប៉ុនទាំងប្រមាណឲ្យវាអស់ក៏អស់ទៅខេសុន1ធ្វើប៉ុនតែមិនទូចរហូតដល់ប៉ុណ្ណេះបាក់រិះគន់លោកលងចន្ទថាតែប៉ុណ្្នឹងត្រូវអស់ប៉ុនហ្នឹងក៏អស់ទៅអស់ទៅយេកាប៉ារ៉ាឡាបងអទេសនាទេសនាភ្នែកមើលម៉ានឹងភ្នែកមើលម៉ានឹងជួយសៀជួយសៀជួយសៀហ្នឹងនេះអូចង់ជែកប្រាប់ញ៉ែមនុស្សចាស់កណ្ដោយធ្វើឲ្យគោរពគេនឹងគោរពកំថាអ្នកឯងជាផ្កាយប្រមាណពាក់ដល់លោកខែកណ្ដោយតែអ្នកឯងមិនធ្វើឲ្យគេគោរពគ្មានអាណាគេគោរពលោកឯងទេគ្មានអាណាគេគោរពលោកឯងទេណាចង់បញ្ជាក់ប្រាប់ក្មេងកណ្ដោយមិនថាអ្នកឯងជាមនុស្សបែបណាមិនថាអ្នកឯងអ្នកមានប្រិមត្តអរគ្នាអេបងប្អូនណាមបានស្គាល់លោកចន្ទថាខ្ញុំមិនដឹងទេប្រហែលជានេះនេះសំទោសផងបាទជួយសៀបន្តទៀតឲ្យដឹងដល់បដិជនហើយតិចទៀតខ្ញុំនឹងយកឃ្លីបវីដេអូរបស់លោកចន្ទថាពេលខ្ញុំទៅដល់ខ្ញុំនឹងយកឃ្លីបវីដេអូរបស់លោកចន្ទថាឲ្យបងប្អូនទាំងអស់គ្នាស្ដាប់បាទបងប្អូនអារីកុនអាជេខេសុន1នេះគឺសុទ្ធសឹងតែមិនបានស្ដាប់ពាក្យសម្ដីរបស់លោកនឹងឯងបាទខេសុន1ចង់បញ្ជាក់ប្រាប់អស់លោកថាកុំអោយតែតែកុំអោយស្គរស្គរហើយមួយទៀតនេះកន្លែងនេះបើគ្មានការចាំបាញ់បាច់មកស្ទះចរាចរណ៍បាទនេះបាទម្ដុំកណាយាស្ទះចរាចរណ៍ហ្នឹងមក10នាទីបាទចង់10នាទីឯងមិនទាន់ចេញចង់រួចផងបាទពើស្តុបឲ្យត្រូវបត់ឆ្វេងនេះតិចតិចបាទគេថាជាអ្នកធ្វើបន់ដែរប៉ុន្តែវាមិនចង់មិនចង់ហើយបងប្អូនប្រហែលជាអ្នកខ្លាំដែរស្គាល់ឃ្លីបលោកចន្ទថាទេមិនទៅហ៎បាទស្គាល់ឃ្លីបលោកចន្ទថាងាប់មិនសូវជេរខ្លាំងជាខេសុន1ទៀតជេរខ្លាំងទៀតសាក់ខ្ពើម30000សាក់ខ្ពើមអសូថាលោកអត់មានពុទ្ធិកាអញ្ចឹងប្រើពាក្យសម្ដីសាក់ខ្ពើមអញ្ចឹងដូចមើងងាយដូចធ្វើឯងដែរបានស្គាល់លុយប៉ុណ្ណឹងខ្ពើមកគេហៅគេចំណាយលុយមកមកព្រះអង្គដាក់ស្អីគេគេហៅដាក់ស្អីគេចំរៃរៃលុយតាមនេះតាមអីពីលោកយាយលោកតាគេហៅស្អីគេបងប្អូនអរគ្នា
ដើម្បីដាក់បច្ច័យទៅឲ្យលោកដាក់បច្ច័យទៅឲ្យលោកដើម្បីធ្វើបន្ទាត់ព្រះទេសនាដើម្បីបញ្ជូនប៉ុនជុំកសលប៉ុន្តែបាយលោកវិញមកទេសនាយករឿងខ្លួនឯងយកមកនិយាយយករឿងខ្លួនឯងយកមកនិយាយអត់ខ្វះរឿងពេកទេព្រះកម្ពី3ដករបស់ពុទ្ធសាសនាមកកណោព្រះសម្មាសម្ពុទ្ធមកកណោអត់យកមកនិយាយយកនិយាយរឿងអាកន្លែងចឹងចឹងគួរណាទៅនិយាយក្នុងបន្ទប់ម្នាក់ឯងទៅ live វីដេអូនិយាយម្នាក់ឯងទៅបានវាសមហើយមកយកនៅកន្លែងទេសនាបើសួរថាអ្នកណាគេសុខចិត្តជាមួយគ្មានណាគេសុខចិត្តជាមួយទេកន្លែងណាដែលត្រូវនិយាយនិយាយដែរព្រមទៅអស់គ្នាពីព្រោះលោកមកចំនួននិយាយបកគលឯងបដាជនមកចំនួនប្រសង់មកចំនួនឃើញស្រាប់ហ៎ផុស Facebook ប្រាទូសាសាទំនើបទំនើបហ៎បាទហើយធွာអាសោតអីទីញដែរចេះសោតត្រូវទេគាត់ទៅធွာចេះយន់តោនឹងសោតអញ្ចឹងត្រូវផងលោកមកចំនួនមិនដឹងថាមិនដឹងថាបួសរបៀបម៉េចអូថ្ងៃនេះរិគុណខេសិនមួយរិគុណលបងឡងចន្ទាបណ្ដៃសំសាយភីទៅដល់បណ្ដៃជនមួយចំនួនដែលដើរបិណ្ឌបាតដែលដើរខំដើរបិណ្ឌបាតនោះដើម្បីគេដាក់បាតដាក់អីដើម្បីឲ្យទៅប្រណិបត្តិធរប្រណិបត្តិធរនឹងគឺធរព្រះពុទ្ធសាសនាដើម្បីមកប្រោះព្រំសัตว์លោកដាក់បាតនឹងបតែគ្មានទេគ្មានយកទៅទិញសភើធរទិញសភើរៀននេះទេយកតែទិញទូរស័ព្ទនឹងអាទូរស័ព្ទមាន Facebook បាទប្រហែលជាអស់លោកដឹងហើយទាំងអស់គ្នាដឹងហើយមួយចំនួនបាទដឹងថាបដិជនមួយចំនួននឹង Facebook មានករណីជាច្រើនដែល Facebook បានបង្ហោះឡើងអញ្ចឹងសង្ឃឹមថាបងប្អូនអស់គ្នាបាទសៀមិនសៀខ្ញុំមិនដឹងទេប៉ុន្តែសង្ឃឹមថាឲ្យដល់ដល់លោកចាន់ឡុងចាន់ថាមិនដឹងថាបដិជនជាសក្រេតវត្តជាបច្ច័យអត្តកាជាអីខ្ញុំអត់ខ្វល់ទេកណារខ្វល់ទេប៉ុន្តែបើសិនជាអាចកែបានព្រះអង្គកែទៅកុំឲ្យគេជេរតន់កុំឲ្យពុតបរិស័ទគេជេរតន់តិចតិចគ្មានអ្នកណាគេហៅព្រះអង្គទៅទេសនាឲ្យគេទីទេឲ្យត្មាក់ម៉ាក់នេះនិយាយនេះគឺរិគុណ3ស្ថាបនាទេមិនមែនអាខេ01រិគុណ3ជាន់ពង្លិចទេបាទមិនដឹងថាប្រមាណអ្នកចូលមើលខ្ញុំមិនដឹងទេគណៈពេលនេះហូបងបើកឡានហើយក៏មិនក៏ដឹងដែរខ្ញុំដឹងថាមានអ្នកជេរអាខេ01បើកដៃឲ្យជេរមកសេរីថ្ងៃនេះជេមកចង់ជេអីជេមកពូសំដាយអខេសុំមួយមិនដាច់ជេល្អមិនទេប៉ុន្តែគឺមានចិត្តជ្រះថ្លាបើថាធ្វើបុណ្យធ្វើទានធ្វើទានខេសុំមួយសុំចិត្តដើរធ្វើទានជាមួយនេះនិយាយត្រង់ហ្មងជាមួយលោកឥឡូវកម្រណាខេសុំមួយកម្រណាដោយព្រះអង្គមិនសមមិញអីតេមករត់ទិញដីទិញអីនឹងអូអត់លោកឲ្យទេបាទអត់លោកឲ្យត្មងអ៊ីចឹងព្រះអង្គបដិជនទេដីតម្លៃប្រមាណញោមអូកណាសំទោសអត់ចង់បានលុយទេអត់លុយឲ្យហ្មងអាណាថាខុសថាទៅណាថាខុសថាទៅអ៊ីវាប៉ះពាល់ទៅដល់យើងជាកូនខ្មែរយើងក្រោមយើងកាន់ប្រពុទ្ធសាសនាសួរថាយើងចង់ឲ្យប្រពុទ្ធសាសនាយើងសាបសូន្យអញ្ចឹងហ៎បាត់បង់អញ្ចឹងហ៎អ៊ីអាប៉ែកមួយនេះបើកបោះភ្លើងមានដុល្លារនេះបើកបោះអត់គ្រប់ភ្លើង stop អីវើយអូភ្លើងស្តុបមាញ់ភ្លេចមើលភ្នែកបានប្រមាណអ្នកឲ្យប្រមាណអ្នកចូលមើលខ្ញុំដឹងថាដាក់ slow internet មែនណានៅ20អ្នកទ
ទូបីតែ2នាក់ក៏ខេសុន1និយាយដែរនិយាយទៅដល់កន្លែងកម្មវិធីនិយាយទៅដល់កន្លែងកម្មវិធីទូបីតែ2នាក់ខេសុន1និយាយដែរប៉ុន្តែខ្ញុំខេសុន1រិះគន់លោកអញ្ចេះខ្ញុំដឹងថាគ្មានណាគេមើលខ្ញុំហីគេជេរហ្មងដាក់ចិត្តដាក់កាយឲ្យជេរជេរចុះពួកខ្ញុំមិនរិះគន់ធ្វើឲ្យប៉ះពាល់ដល់ប្រពុទ្ធសាសនាខ្ញុំនិយាយអាខេសុន1និយាយក្នុងនាមខេសុន1ជាអ្នកកាន់ពុទ្ធសាសនាឃើញរបៀបនេះ no បាទมันសុបាយចិត្តនោះទេទាំងអស់គ្នាសុធនានេះសុបាយចិត្តសុបាយចិត្តសំទោសប្រិមិត្តដែលមិនបានមើលក៏មិនប្រិមិត្តហើយក៏មិនបានមើលអ្នកដែលចូលមើលបានប្រមាណអ្នកដែរពីព្រោះបាទអត់មានស្តុបដែលត្រូវស្ទះបាទអត់មានផ្លូវដែលត្រូវស្ទះទេឥឡូវមកដល់ជ្រោយចង្វាប្រិមិត្តអស់គ្នាមកដល់ជ្រោយចង្វាហើយសូមអរគុណអ្នកអាចធរជ្រោយវ៉ានេះបានធ្វើចរាចរយ៉ាងបាទអត់ច្រើនបាទគេសុន1ទៅចូលរួមកម្មវិធីនៅទីនោះបាទបាទគេសុន1ចូលរួមកម្មវិធីនៅទីនោះហើយសង្ឃឹមថាបាទស្ទះចរាចរប្រិមិត្តអង្គនេះជ្រោយវ៉ាណែនក្តន់នេះគណៈពេលនេះណែនក្តន់នេះបាទណែនហើយចង់បញ្ជាក់ប្រាប់បន្តិចថាវា slow internet បាទកាលណា slow internet ទៅក៏វាមិនបាននេះដែរអឡងអូខេអូខេមកបាននេះអបាននេះមកខាងកាត់អត់ទេឲ្យតកៅអេឲ្យតកៅ8មកម្នាក់បានកៅ8ម្នាក់បានមកថតឡាយគឺគេអើយប្រិមិត្តឪពុកម៉ែបងប្អូនអស់គ្នាបាទចង់បញ្ជាក់ប្រាប់ថាស្ពានជ្រោយចង្វាណែនក្តន់ហ្នឹងបាទណែនក្តន់ហ្នឹងអឺខ្ញុំជឿជាក់ថាលបងឡុងចន្ទថាបើសិនជាយល់ល្អបាទយល់ល្អឈប់ប្រើ Facebook ក៏ល្អដែរព្រះអង្គបាទព្រះអង្គល្បីពិតមែនព្រះអង្គនេះពិតមែនឈប់ Live Facebook ក៏ល្អដែរខ្ញុំមើលតែបដិគុណបាទចការព្រះអង្គមានពុទ្ធិកាខុសក៏មានដែរនៅសាខ្វល់អារឿងភ្នែកមើលហ្នឹងហេដូចកណាដូចអីវាមិនបញ្ហាទេវាមិនបែកធម៌មិនបែកអីទេប៉ុន្តែឡើងតែខ្វល់ភ្នែកមើលភ្នែកមើលប្រមាណនេះអីភ្នែកមើលប្រមាណនេះហ្នឹងដឹងតែនេះហ្មងបាទអូងប់អស់ប្រិមិត្តអស់គ្នាបាទស្ទះទាំងទៅស្ទះទាំងមកនេះណែនក្តន់ជុំវិញវងមូលអឺគូចកណ្ងណែនក្តន់នេះគណៈពេលនេះណែនក្តន់តែម្ដងកណ្ណាមិនអោយព្រះអង្គធ្វើយ៉ាងម៉េចទៀតទេកណ្អឺសំតោញាតញោមពុទ្ធបរិស័ទដែលគ្រប់គ្រងព្រះអង្គចន្ទថាបាទគ្រាន់តែសនំពព្រះអង្គកំអាយប្រើភាសាខ្ពើមណាអភិសាលុយនឹងច្រើនពេកដល់តំណព្រះអង្គនេះសិតតែយកលុយ1000ដុល្លារស្វែងរកមុខអាអ្នកកាត់តនេះអីអីអីនេះខ្ញុំកណាគិតថាវាមិនសមទេអីវាមិនស័កសមទេអីជាប្រសងណាជាប្រសងព្រះអង្គជាប្រសងបាទគាត់និយាយចង់ឲ្យអឺនេះអេលោកណាត្រូវទៅទៅដែរប្រិមិត្តបាទពីព្រោះចង់និយាយខ្ញុំដឹងតែនិយាយទៅគ្មានអ្នកសុបាយចិត្តមួយអាខេ01ទេខ្ញុំដឹងខ្លួនរួចទៅហើយ
ប៉ុន្តែអត់និយាយអត់បានជាមួយលោកចន្ទាព្រះអង្គលោកចន្ទាហេកន្លងមកមើលលោកដែរតាសើចលោកស្អីនេះដែរតាប៉ុន្តែទៀតតុងឃ្លីបវីដេអូមួយចុងក្រោយនេះឃ្លីបវីដេអូដែលផ្អើលចង់ផ្អើល Facebook នេះសិតប្រាភាសាខ្ពើមមិនដែរឃើញស្អីគេដូចដល់ដូចដល់តនការនោះទៀតចាំតនេះតិចចាំនិយាយហើយចាក់ឃ្លីបវីដេអូឲ្យស្ដាប់ហ្មងបានបានបងប្អូនទាំងនេះភ្លឺភ្នែកបាទចាក់ឃ្លីបវីដេអូលោកឲ្យមើលហ្មងបានដឹងក្នុងនាមអ្នកកាន់ពុទ្ធសាសនាស្ដាប់អញ្ចឹងអញ្ចឹងមិនសบายចិត្តមែនទេស្ដាប់អញ្ចឹងអញ្ចឹងមិនសบายចិត្តមែនទេអត់ប៉ះពាល់អត់បានទេបងប្អូនទាំងអស់គ្នាអត់ប៉ះពាល់យ៉ាងម៉េចមូលហេតុអីយើងប៉ះពាល់មិនបានកន្លែងណាដែលព្រះអង្គធ្វើខុសយើងក៏និយាយឲ្យព្រះអង្គភ្ញាក់ខ្លួនខ្លះឲ្យព្រះអង្គឡងចន្ទាភ្ញាក់ខ្លួនខ្លះណូអូខេសួរមួយដែរគ្រប់អបដិជនស្អីគេគូសុភាពព្រះអង្គគង់សុភាពវាដឹងសុំតើបានមើលខមមិនបងប្អូនហើយជំរឿទៅស្ទះចរាចរណ៍បន្តិចគេសួរមួយនឹងមើលខមមិនបងប្អូននឹងណូបានវាបានកណែបានខ្ញុំកណាគ្រប់អូយដោយសម្ដីព្រះអង្គឡងចន្ទានេះណូមានកម្មវិធីបនក៏អញ្ជើញមកដែរនិយាយត្រង់ហ្មងនិយាយស៊ីនហ្មងថ្ងៃនេះបើកដៃជេចង់ជេខេសុំមួយជេមកបាទធ្វើជាលោក selfie បាទដាច់អាបាត់អាបាត់ប្រមាណអូយនិយាយរឿងអាបាត់ប្រមាណជាន់នេះលោកឥឡូវនេះនិយាយត្រង់ហ្មង selfie គេជួលទៅទេសនាស្មាតោគេអញ្ជើញទៅទេសនាបាយចាយករឿងផ្ទាល់ខ្លួនយកមកនិយាយវាមិនសមវាមិនសមចិត្តដល់កន្លែងកម្មវិធីប្រិមិត្តអស់គ្នាដល់កន្លែងកម្មវិធីគេសួរមួយនឹងអឺមានគ្នាជាង1000នាក់បាទមានសមាជិកជាង1000នាក់បាទមានបងប្អូនច្រើនណាបាទអឺកម្មវិធីគេគេសួរមួយគេហៅទៅក៏អត់ដឹងថាកម្មវិធីអីដែរនិយាយត្រង់ហ្មងបាទអត់ដឹងថាកម្មវិធីអីទេបើសិនជាគេ01និយាយជាមួយទៅកាន់ព្រះអង្គចន្ទាឡងចន្ទានេះវាជាការខុសគេ01អ្នកទទួលបាបអ្នកទទួលបាបគ្រប់យ៉ាងបាទបាបអីក៏ទទួលដែរប៉ុន្តែគេ01គេតារិះគន់ឡងចន្ទាព្រះអង្គឡងចន្ទានេះគឺអត់បាបលោកណាគួយគោរពគោរពលោកណាអត់គួយអីគោរពអត់គោរពហ៎និយាយសេនមកប្រើភាសាអញ្ចឹងចឹងអីនៅកម្មវិធីទេសនាអីអញ្ចឹងណាបើសិនជាព្រះអង្គវិញលោកបដិជនឡងចន្ទាគាត់និយាយថាយាយខ្ញុំមាន20000 30000យកទៅប្រគេនលោកទៅຕົកមិនហៅភាសាប្រសាដូចហៅភាសាស៊ីមិនដឹងទេបាទដូចមើលងាយឡងចន្ទាពេកអញ្ចឹងធ្វើជាលោកតោះលួយច្រើនបានទៅទេសនាឬក៏មិនតោះលួយច្រើនបានទទួលកុសលផលបុណ្យគេបានយ៉ាងម៉េចកណាចង់សួរនេះកណាចង់សួរមានលុយតិចលុយច្រើនទៀតស្អីគេឲ្យប្រមាណយន់ស្អីគេនោះអត់ខ្ចីយកលោកនិយាយថាអត់ខ្ចីយក
ខ្ពើមយោនិយាយថាខ្ពើមយោអ្នកកាន់ពុទ្ធសាសនាមករូបដែរខេសមួយនិយាយអត់និយាយអត់បាននិយាយអេឲ្យទៅនេះទៅខេសមួយទទួលបាបហើយខេសមួយថ្ងៃនេះទទួលឲ្យបងប្អូនអស់រីជេមសរីជេដល់មរាយឲ្យខ្ញុំទៀតក៏ឲ្យមកខ្វល់ដែរបើមិននិយាយអត់បានឲ្យជេដល់មរាយខេសមួយទៀតក៏ជេចុះពួកគាត់ស្លាប់អស់គាត់មិនលើទេបន្តែបានមិននិយាយអេខ្ញុំអ្នកខ្លាំងខ្ញុំទៅរីកគុណខ្ញុំរីកគុណដែរមិនថាលោកមិនថាអ្នកឯងកាយមួយកាយពីរផ្កាយដល់លោកខែខ្ញុំត្រូវនិយាយដែរអត់ខ្វល់ទេពុំដែរចេះខ្លាចណាផងហ្នឹងក្បាលអាខេសុំមួយនឹងស្លាប់ឯណារួងឯណាអត់ខ្វល់ទេវតាចាស់គូតមកលាប់អង្គេបាញ់ចោលគេចរួចអង្គេបាញ់ចោលដែរបន្តែលោកឯងធំប៉ុណ្ណាក៏ដោយលោកឯងផ្កាយប៉ុណ្ណាក៏ដោយលោកឯងសាក់ប៉ុណ្ណាក៏ដោយខុសខុសដូចជាប្រវត្តិវើយនិយាយហើយអ្ហាដែរចេះត្រណាម្នាក់ផងអើឃើញធ្វើល្អនិយាយល្អទៅឃើញធ្វើអឺមិនល្អយើងនិយាយមិនល្អទៅប្រិមិត្តទាំងអស់គ្នាប្រិមិត្តណាស្គាល់សាលារៀននេះជួយប្រាប់គេជាមួយផងបាទយើងនិយាយដើម្បីឲ្យស្ថាបនាចំបាទឈប់បន្តិចបាទចិត្ត600ភ្នែកដែរមើលបាទមើលទីតាំងបន្តិចបាទកម្មវិធីគេហៅទៅសាលាបឋមសិក្សាជ្រោយជ្រោយសាគូរ៉ាប្រិមិត្តអស់គ្នាបាទជួយជួយខមមិនម្នាក់មួយម្នាក់មួយសាគូរ៉ាធម្មសិក្សាសាគូរ៉ានៅខាងច្បារអំពៅនឹងម្ដុំណាប្រិមិត្តបាទឥឡូវគេសុំមួយនឹងម្ដុំវងមូលគេសុំមួយម្ដុំវងមូលហើយប្រិមិត្តអស់គ្នាជួយសៀមម្នាក់មួយម្នាក់មួយបាទប្រិមិត្តអស់គ្នានេះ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 អូខេសុំមួយនៅម្ដុំវងមូលបាទអូប្រិមិត្តណាស្គាល់សាលាបឋមសិក្សាសាគូរ៉ាប្រិមិត្តអស់គ្នាជួយប្រាប់ផងជួយប្រាប់គេសុំមួយផងសាលាបឋមសិក្សាសាគូរ៉ានៅម្ដុំណាបាទជួយប្រាប់គេសុំមួយផងតិចតិចសាគូរ៉ាអេបើមិននិយាយគឺអត់បានបាទមិនថាមិនឲ្យនិយាយបើលោកអញ្ចឹងអញ្ចឹងអត់និយាយអត់បានអញ្ចឹងណាអូនស្គាល់ឡាសាលាបឋមសិក្សាគូរ៉ាអត់អូនអត់ស្គាល់ឡាអត់ស្គាល់ឡាខយើងនិយាយទៅហើយយើងមិនខុសក៏យើងមិននិយាយដែរមិនដែរទៅរិះគន់លោកឯងតាមពីដើមតាមចេះលេខ Facebook ប៉ុន្តែដូចជ្រុលពេកជ្រុលពេកហើយព្រះអង្គឡងចន្ទាព្រះអង្គសូមឲ្យព្រះអង្គភញាក់ខ្លួនខ្លះទៅខ្ញុំដឹងថាព្រះអង្គមានប្រិមិត្តច្រើនបាទមានអ្នកគ្រប់ត្រួតច្រើនប៉ុន្តែគេសុំអត់ខ្វល់ទេពួកដាក់ចិត្តដាក់កាយឲ្យប្រិមិត្តឲ្យគេជេរឯងបាទប្រិមិត្តណានៅគ្រប់ត្រួតលោកអញ្ចឹងៗគ្រប់ត្រួតទៅ
អូពូពូអឺសាលាបឋមសិក្សាសាគូរ៉ាណាដល់ណាពូសាលាបឋមសិក្សាសាគូរ៉ាទៅមុខត្រង់អីអងត្រង់បាត់ស្ដាំមកទៅបាត់ឆ្វេងទៅមាត់ទន្លេអីហ្នឹងបាទខាងក្រោយសុខាបាទអរគុណច្រើនអេចេះសួរប្រិមិត្តទៅបើប្រិមិត្តណាបានដឹងទៅប្រិមិត្តណាមិនបានដឹងក៏អត់ទៅបាទអឺចង់បញ្ជាក់ប្រាប់ថាអ្វីដែលគេសួរមួយសពមិនសមមិននិយាយរឿងសពធ្វើមិនបានបន់ច្រើនសពធ្វើមិនអត់មានសាច់ញាតិទេអត់មានសាច់ញាតិទេប៉ុន្តែគេសួរមួយនោះទៅឡាយទៅផ្ញើសាររកសាច់ញាតិឲ្យឃើញទៀតអេមិនមែនចេះតើនេះណាអានឹងគឺជាប៉ុនរបស់គេសុន1ជូនប៉ុនជូនសោទៅប្រិមិត្តដែលគ្រប់តរគេសុន1បាទទាំងអ្នកគ្រប់តរអ្នកមិនគ្រប់តរឲ្យជួបប្រទេសតែសេចក្តីសុខពតពោ4ប្រការអាយុវណ្ណៈសុខៈពលៈកំ3ឃ្លៀងឃ្លាតឡើយហើយសំផលនៃចិត្តដែលជ្រះខ្លាំងព្រះរតនត្រៃនោះផលនេះគឺជាផលសម្រេចចូលជាផលសម្រេចចូលជាផលសម្រេចផងដែរអារឿងធ្វើប៉ុនធ្វើទាននេះណាគឺចេះធ្វើដែរប៉ុន្តែបាទសិនអ៊ីចឹងឯងខូចពុទ្ធសាសនាអស់ហើយបាទខូចលោកគេល្អល្អដល់តៃអស់ហើយនិយាយសម្ដីមិនដឹងសម្ដីរបៀបម៉េចដែលលោកបានយកមកនិយាយរបៀបនេះបាទតែគេសុខមួយមិនសុខចិត្តទេហើយសុំព្រះអង្គឡងចន្ទថាហ្នឹងជួយកំណត់ឡើងវិញនិយាយដែរដែរហ្នឹងនិយាយដែរដែរហ្នឹង2 30000មិនដែរឃើញឡងចន្ទថាបានស្គាល់លុយប៉ុណ្ណឹងហ្នឹងហីអូបាទមានពុទ្ធិកាបែបនេះកណាសុំថ្វាយអង្គមហ្មងព្រះអង្គកណាសុំចិត្តទៅចុះព្រះអង្គហើយព្រះអង្គអខេសុំមួយសុំចិត្តទៅចុះទៅលុតដកបាត់ជើងព្រះអង្គក៏បានដែរនេះឲ្យតែព្រះអង្គឈប់មានពុទ្ធិកាអញ្ចឹងស្ដាប់មកវាតឹងទ្រង់ខ្លាំងណាស់ស្ដាប់មកវាតឹងទ្រង់ខ្លាំងណាស់ម្នាក់ខំប្រឹងមែនតើខំប្រឹងគ្រប់គ្រងអ្នកដែលខុសទៅជួយរិះគន់អ្នកខ្លះទៅអ្នកដែលខុសនោះក៏មកហៃអើតែស្គរអូខេសុំមិនពេញចិត្តដែរហៃអើតែស្គរនឹងនិយាយត្រង់ហ្មងมันបានពេញចិត្តរឿងនឹងទេมันទៅរយណាទេផ្លូវបែកជា3ជា4នេះសូកឯងមកតិចសិនអញ្ចឹងអរគុណច្រើនព្រមិត្តអង្គនេះដែលបានជួយសៀជួយឡាចនឹងខមមិនហើយនឹងជេក៏សូមអរគុណដែរពីព្រោះគិតមិនរួចពីការជេទេព្រឹកនេះបាទគិតមិនរួចពីការជេទេបាទបាទហើយសួស្តីបងប្អូនទាំងអស់គ្នាផងទាំងអ្នកជេទាំងអ្នកមិនជេបាទសួលោកតាបន្តិចលោកតាសាលាបឋមសិក្សាសាគូរ៉ានៅដល់ណាលោកតាបត់កែងមុខតិចដល់លោកតាហ្នឹងបាទបាទលោកតាខ្ញុំសូមអរគុណតាអេប្រិមិត្តទាំងអស់គ្នាប្រហែលជាអត់បានដឹងអ្នកដែលជេរខ្ញុំអត់បានមើលឃ្លីបវីដេអូរបស់លោកឡុងចន្ទថាទេ
ត់បានមើលឃ្លីបវីដេអូរបស់លោកបដិជនឡុងចន្ទថាទេនៅពេលដែលបានមើលហើយមិនសູ້ក្រៅកាហាយជាង AK01 ទៀតបានមើលហើយក្រៅកាហាយជាង AK01 ទៀតកាប៉ិតពីព្រោះអីកន្លែងហ្នឹងហ่าបាន AK01 ចង់និយាយចង់និយាយតែកន្លែងណា AK01 រីកុនយប់មិញមើលបើកមើលឃ្លីបបន្តិចបាទស្ដាប់ឃ្លីបលោកឡុងចន្ទថាបន្តិចបាទជួយ share វីដេអូទៅអស់គ្នាបើកឃ្លីបបដិជនឡុងចន្ទថាបន្តិចអត់អ៊ីនធឺណិតទៀតដាច់ទៀតអើយបានតែ97 smart អត់មានទៀតបើកអត់ចេញទៀតបាញ់មកបាញ់អត់ចូលទៀតតែមើល